ចាបងបងនេះជាវិធីប្រើប្រាស់ម៉ាស៊ីនបូមទឹកដោះដែលយើងអាចបូមបានទាំងសងខាងជា brand របស់ Navy ហើយម៉ាស៊ីននេះគឺយើងអាចដាក់ពីក្នុងខោអាវបានណាបងបងចាអញ្ចឹងរបៀបប្រើប្រាស់របស់គេគឺបងបងគ្រាន់តែភ្ជាប់ជាមួយនឹងខ្សែមកជាប់ម៉ាស៊ីនទាំងពីរនៅពេលដែលបងចង់បូមទាំងពីរបើបងចង់បូមតែមួយបងអាចបើកតែមួយក៏បានដែរចាអញ្ចឹងនៅពេលដែលបងដោតអញ្ចឹងហើយគឺបងធ្វើការចុចបើកប៊ូតុងនេះបងបងចាឡើយនេះកន្លែងយើងសាកថ្មឲ្យពេញអញ្ចឹងមុននឹងប្រើបងបងអាចសាកថ្មឲ្យពេញរយៈពេល4ទៅ5ម៉ោងសិនទៅចាអញ្ចឹងដល់ពេលដែលបងសាកថ្មហើយបងយកមកប្រើបងចុចប៊ូតុងនេះឲ្យជាប់ចាអញ្ចឹងម៉ាស៊ីនហ្នឹងនឹងដំណើរការឯងអញ្ចឹងនៅពេលដែលបងបងចង់ដាក់មុខងារដូចថាបងបងចង់បានម៉ាសាសិនបងបងចុចនៅលើម៉ាស៊ីនហ្នឹងហ្មងនេះអាកន្លែងក្បាលហ្នឹងគឺយើងចុចវាទៅដើម្បីដូរមុខងារចាអានេះមុខងារម៉ាសាដំបូងគេហ្នឹងបន្ទាប់មកបងចង់បានមុខងារបឺតបងចុចពីលើវាមួយទៀតវានឹងទទួលបានមុខងារបឺតនៅពេលដែលបងបងចង់បានមុខងារដែលដូចកូនបឺតហ្មងរបៀបញាប់អញ្ចឹងគឺបងបងចុចមួយទៀតទៅគឺវានឹងដូរមុខងារមួយទៀតទៅហើយសម្រាប់ល្បឿនវិញគឺបងបងអាចមួមួបិទបើកក៏ដូចជាចង់ឲ្យម៉ាស៊ីននឹងខ្លាំងតាម level អីបងបងមួទៅចង់បន្ថយគឺបងបងបន្ថយមកវិញមកនិយាយទៅគឺងាយស្រួលខ្លាំងមែនតើហ្មងចំពោះម៉ាស៊ីននេះហើយចំពោះមុខងាររបស់គេវិញគឺអាចភ្ជាប់ជាមួយនឹង Bluetooth តាមទូរស័ព្ទបានទៀតដើម្បីបញ្ជាតាមទូរស័ព្ទណាបងបងចាហើយសម្រាប់កន្លែងបឺតវិញគឺបងបងអាចដាក់ស៊ីលីកូននៅខាងក្រោមម៉ាស៊ីននឹងមកធ្វើការបូមហើយគេមានទាំងសងខាងចាគេមានឲ្យយើងដាក់ទាំងសងខាងបងចង់ប្រើតែមួយខាងក៏បានដែរអញ្ចឹងរបៀបប្រើប្រាស់គឺមានតែប៉ុណ្្នឹងទេ។